ទរដ្ឋាភិបាលជនជាតិទីគោរពក្រសួងការបរទេសអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសឲ្យដឹងថារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកមៃពំពេអូនឹងធ្វើដំណើរទៅកាន់ប្រទេសចំនួន3នៅអាស៊ីដើម្បីពិភាក្សាបញ្ហាចិននិងកូរ៉េខាងជើង ក្រសួងការបរទេសអាមេរិកនៅថ្ងៃអង្គារសប្តាហ៍នេះបានប្រកាសថារដ្ឋមន្ត្រីក្រសួងការបរទេសលោកមៃពំពេអូនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនកូរ៉េខាងត្បូងនិងម៉ុងហ្គោលីនៅសប្តាហ៍ក្រោយនេះដោយផ្ដោតសំខាន់ទៅលើបញ្ហាប្រឈមនានាជាមួយប្រទេសចិននិងកូរ៉េខាងជើងនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅប្រចាំថ្ងៃពុធទី30ខែកញ្ញាឆ្នាំ2020នេះគឺជាដំណើរទស្សនកិច្ចជាលើកដំបូងរបស់មន្ត្រីជ
ន់កាលពីថ្ងៃទី16ខែកញ្ញាជំនួសនាយករដ្ឋមន្ត្រីជើងចាស់លោកអាបេស៊ីនសូដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់ទីក្រុងវ៉ាស៊ីនតោននៅថ្ងៃទី6ខែតុលាខាងមុខលោកប៉ំពេអូនឹងបើកកិច្ចប្រជុំពហុភាគីជាមួយភាគីអូស្ត្រាលីឥណ្ឌានិងជប៉ុននៅទីក្រុងតូក្យូដើម្បីបង្កើនកិច្ចសហប្រតិបត្តិការនៅចំពោះមុខការកើនឡើងឥទ្ធិពលរបស់ប្រទេសចិននៅក្នុងតំបន់លោកប៉ំពេអូគឺជាអ្នករិះគន់ឥតសំចៃមាត់ទៅលើរដ្ឋាភិបាលទីក្រុងប៉េកាំងជុំវិញបញ្ហាជាច្រើនដូចជាសន្តិសុខនិងសិទ្ធិមនុស្សព្រមទាំងបញ្ហារីករាលដាលនៃជំងឺរាតត្បាត COVID-19 ដែលរដ្ឋបាលលោកដូណាល់ត្រាំបានចោទប្រកាន់ទីក្រុងប៉េកាំងថាជាអ្នកនៅពីក្រោយលើពីនេះលោកប៉ំពេអូក៏បានដឹកនាំយុទ្ធនាការអន្តរជាតិដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលទីក្រុងប៉េកាំងជាពិសេសក្រុមហ៊ុនបច្ចេកវិទ្យារបស់ចិនផងដែរដោយឡែកសម្រាប់ដំណើរទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងត្បូងវិញលោកប៉ំពេអូនឹងផ្ដោតសំខាន់ទៅលើបញ្ហាជាមួយប្រទេសកូរ៉េខាងជើងដែលជាអាទិភាពនៃគោលនយោបាយការបរទេសរបស់លោកត្រាំខណៈដែលលោកស្វែងរកឱកាសដើម្បីឈ្នះការបោះឆ្នោតមួយអនាគតអតីតអ្នកដឹកនាំ CIA រូបនេះក៏ធ្លាប់បានធ្វើដំណើរចំនួន4លើកទៅកាន់ប្រទេសកូរ៉េខាងជើងកាលពីឆ្នាំ2018ក្នុងក្តីសង្ឃឹមផ្សារភ្ជាប់នៅទំនាក់ទំនងឡើងវិញជាមួយប្រទេសសត្រូវមួយនេះប៉ុន្តែក្រោយមកប្រែជាស្រពិចស្រពិលទៅវិញក៏បញ្ជាក់ផងដែរថានៅថ្ងៃទី7ខែតុលាលោកប៉ុមពេអូនឹងក្លាយជារដ្ឋមន្ត្រីការបរទេសអាមេរិកដំបូងគេគិតចាប់តាំងពីឆ្នាំ2016ដែលនឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសម៉ុងហ្គោលីដើម្បីផ្សារភ្ជាប់ទំនាក់ទំនងដោយសារតែប្រទេសមួយនេះស្ថិតនៅចន្លោះប្រទេសចិននិងរុស្ស៊ីប៉ុន្មានសប្តាហ៍ចុងក្រោយនេះលោកប៉ុមពេអូហាក់ធ្វើដំណើរចេញទៅក្រៅប្រទេសជាញឹកញាប់ក្រោយស្ថានភាពក្តៅនៃជំងឺ COVID-19 បានថយចុះបន្តិចលោកប៉ុមពេអូនឹងធ្វើដំណើរទៅបណ្ដាប្រទេសនៅទ្វីបអាស៊ីបន្ទាប់ពីបិទបញ្ចប់ដំណើរទស្សនកិច្ចទៅកាន់ប្រទេសក្រិកអ៊ីតាលីនិងក្រូអាតដែលស្ថិតនៅទ្វីបអឺរ៉ុប